មានរឿងរ៉ាវជាច្រើននៅក្នុងប្រវត្តិសាស្ត្រដែលបង្កប់នូវភាពអាថ៌កំបាំងនិងគួរឲ្យចាប់អារម្មណ៍រហូតធ្វើឲ្យមនុស្សជាច្រើននាំគ្នាស្វែងរកនៅចម្លើយនិងជីកកកាយអំពីរឿងទាំងអស់នោះមកទល់នឹងពេលបច្ចុប្បន្ននេះហើយនៅថ្ងៃនេះខ្ញុំបាននឹងបង្ហាញជូនមិត្តអ្នកទស្សនានៅអាថ៌កំបាំងចំនួន9យ៉ាងនៅក្នុងប្រវត្តិសាស្ត្រដែលមិនសូវមានអ្នកដឹងសូមអញ្ជើញតាមដានទស្សនាដូចតទៅទី1រឿងរ៉ាវរបស់ Santhi Devi នៅក្នុងឆ្នាំ1930ក្មេងស្រីម្នាក់ដែលមានឈ្មោះថា Santhiya Devi ដែលមានអាយុ4ឆ្នាំរស់នៅក្នុងទីក្រុង New Delhi ប្រទេសឥណ្ឌាបានប្រាប់ឪពុកម្ដាយរបស់នាងថាកាលពីជាតិមុននាងបានស្លាប់នៅកំឡុងពេលដែលនាងមានផ្ទៃពោះហើយប្តីរបស់នាងនឹងនាងគឺធ្លាប់រស់នៅក្នុងតំបន់មួយឈ្មោះថា Matra នៅពេលដែលឪពុកម្ដាយរបស់ក្មេងស្រីនេះឮបែបនេះពួកគាត់គិតថាកូនស្រីរបស់គាត់ប្រហែលជាឈឺហើយបន្ទាប់មកពួកគេក៏បាននាំនាងទៅរកគ្រូពេទ្យនៅពេលដែលនាងបានជួបជាមួយនឹងគ្រូពេទ្យនាងបានប្រាប់អំពីរឿងរ៉ាវអតីតកាលរបស់នាងនិងបានប្រាប់រឿងរ៉ាវដែលនាងមានផ្ទៃពោះដំបូងនៅក្នុងឆ្នាំ1925ហើយក៏បានស្លាប់នៅកំណើតកូនទី3ក្រោយមកទៀតគ្រួសាររបស់នាងបានចាប់ផ្ដើមធ្វើការពិចារណាអំពីសម្ដីដែលនាងបាននិយាយហើយពួកគេក៏ចាប់ផ្ដើមធ្វើការស្វែងរកប្ដីដែលនាងបាននិយាយនោះអ្វីដែលគួរភ្ញាក់ផ្អើលនោះគឺពិតជាមានបរិសុទ្ធម្នាក់ដែលមានប្រពន្ធស្លាប់ដោយសារកូននៅក្នុងផ្ទៃនិងមានកូនចំនួន2នាក់ពិតប្រាកដមែនក៏ប៉ុន្តែបរិសុទ្ធជាប្តីនោះមិនហ៊ានទៅជួបប្រពន្ធដែលចាប់ជាថ្មីនោះទេគាត់បានឲ្យសាច់ញាតិរបស់គាត់ទៅជំនួសវិញបន្ទាប់ពីពេលដែលសាច់ញាតិរបស់គាត់បានទៅដល់សន្តិក៏ចំណាំពួកគេភ្លាមហើយក៏និយាយរៀបរាប់អំពីពួកគេម្ដងម្នាក់ម្ដងម្នាក់ចំពោះរឿងរ៉ាវទាំងអស់នេះគេអាចជឿថាវាគឺជាការចាំជាតិហើយតាំងពីពេលនោះមកគ្រួសាររបស់សន្តិនិងគ្រួសាររបស់ស្វាមីនាងកាពីចិត្តមុនមិនបានជួបគ្នាទៀតទេពីព្រោះគេចង់ឲ្យសន្តិមានជីវិតរស់នៅដូចជាក្មេងស្រីធម្មតាដែលរស់នៅក្នុងពេលបច្ចុប្បន្នមិនពាក់ព័ន្ធជាមួយនឹងអតីតជាតិទី2រឿងរ៉ាវតុក្កតាថ្មដ៏គួរឲ្យខ្លាចនៅក្នុងឆ្នាំ2008មានវីដេអូមួយដែលត្រូវបានគេថតចាប់តុក្កតាថ្មមួយដ៏អាថ៌កំបាំងនៅក្នុងភូមិសាន់ថារបស់ប្រទេសអាសង់ទីនដោយវីដេអូនោះថតដោយលោក Jose Alvarez គាត់បានរៀបរាប់ប្រាប់អ្នកសារព័ត៌មានថានៅពេលនោះគាត់កំពុងតែថតវីដេអូលេងជាមួយនឹងមិត្តភ័ក្តិរបស់គាត់ស្រាប់តែពេលនោះគាត់បានឮសំឡេងចម្លែកមួយហើយគាត់ក៏ខំស្វែងរកប្រភពនៃសំឡេងនោះបន្ទាប់មកគាត់បានឃើញស្លឹកឈើកម្រើកដំបូងគាត់គិតថាវាគឺជាសត្វឆ្កែដែលនៅក្នុងកំពូលព្រៃតែនៅពេលដែលគាត់ដើរកាន់តែទៅជិតស្លឹកឈើនោះគាត់ក៏មានការភ័យផ្អើលយ៉ាងខ្លាំងដែលគាត់និងមិត្តភ័ក្តិរបស់គាត់នាំគ្នាបះសក់គ្រប់គ្នាពីព្រោះតែគាត់បានឃើញតុក្កតាថ្មនោះចេះដើរដែលតុក្កតាថ្មនេះមើលទៅដូចជាបិសាចមួយនៅក្នុងភាពយន្តអញ្ចឹងទី3រឿងខ្មោច Freddy Jackson នេះគឺជារូបថតដ៏គួរឲ្យព្រឺសម្បល់ខ្លាំងណាស់នៅអំឡុងសតវត្សទី19រូបថតនេះត្រូវបានគេផ្តិតឡើងនៅក្នុងឆ្នាំ1975ដោយលោក Sir Victor Hack ដែលជាទាហានជនិវត្តរូបថតមួយនេះគឺជារូបថតរបស់ក្រុមទាហាននៅអំឡុងសង្គ្រាមលោកលើកទី1នៅក្នុងរូបនេះមានឃើញរូបរបស់បុរសអាថ៌កំបាំងម្នាក់ដែលគេសង្ស័យថាជាលោក Freddy Jackson ដែលមិនទាន់ដឹងខ្លួនថាស្លាប់បាត់នៅក្នុងពេលដែលធ្លាក់ចន្ទហោះកាលពី2ថ្ងៃមុនថតរូបទី4រឿងរ៉ាវនៃ Spin Overton Spin ឆ្កែធ្វើអតិឃាតច្រើនជាងគេត្រូវបានសាងសង់ឡើងនៅក្នុងឆ្នាំ1859នៅក្នុងទីក្រុង Dumbarton នៃប្រទេស Scotland Spin មួយនេះកាលពីអតីតកាលមានឆ្កែជាច្រើននាំគ្នាធ្វើអតិឃាតសម្រាប់ខ្លួនដោយធ្វើការលោតពីលើ Spin ដែលមិនដឹងពីមូលហេតុពិតប្រាកដតាមការសិក្សាស្រាវជ្រាវបានដឹងថាសត្វឆ្កែចាប់ផ្ដើមលោតសម្រាប់ខ្លួនពីលើស្ពាននេះនៅអំឡុងឆ្នាំ1950ទៅឆ្នាំ1960ដែលក្នុងមួយខែក៏ត្រូវមានឆ្កែយ៉ាងតិចណាស់ក៏មួយដែរដែលបានលោតធ្វើអតិឃាតហើយប្រសិនបើមានឆ្កែខ្លះលោតទៅបែរជាមិនស្លាប់វាខិតខំឡើងមកលើស្ពានម្ដងទៀតហើយលោតទៅសោះជាថ្មីដើម្បីសម្រាប់ខ្លួនអ្វីដែលគួរឲ្យកត់សម្គាល់ឆ្កែភាគច្រើនដែលបានលោតសម្រាប់ខ្លួនគឺពួកវាមានច្រមុះវែងបន្ថែមលើនេះទៀតមានមនុស្សមួយចំនួនជឿថាស្ពាននេះគឺជាព្រំដែនរវាងផែនដីនិងសេចក្តីស្លាប់ម្យ៉ាងមួយទៀតក្រុមខាងស្រែជ្រៅអំពីសត្វក៏បានធ្វើការហាមឃាត់ពពួកសត្វគ្រប់ប្រភេទមិនឲ្យចូលទៅក្នុងតំបន់ស្ពាននេះទេហើយពួកគេបានរកឃើញថានៅតំបន់ស្ពាននេះមានក្លិនម្យ៉ាងដែលឆ្កែមិនចូលចិត្តហើយនេះអាចជាមូលហេតុដែលសត្វឆ្កែធ្វើការសម្លាប់ខ្លួនឬក៏អត់នោះគេមិនប្រកាសនោះទេទី5ស្នាមជើងរបស់បិសាចកំឡុងពេលព្រឹកព្រលឹមនៅក្នុងរដូវរងាក្នុងខែកុម្ភៈឆ្នាំ1855នៅ Devon ប្រទេសអង់គ្លេសមានព្រឹត្តិការណ៍ដ៏ចម្លែកមួយបានកើតឡើងតែមិនអាចបញ្យល់បានទេថាវាជាអ្វីនោះរឿងដ៏ចម្លែកមួយនេះកើតឡើងនៅតំបន់ចិត្តន្លេដែលនៅទីនោះមានស្នាមជើងដ៏ចម្លែកនៅពាសពេញនៅលើផ្ទៃទឹកកក
ស្នាមជើងមួយនេះមើលទៅដូចជាស្នាមជើងរបស់សត្វលាដែលមានទំហំពី2ទៅ4អ៊ីងអ្វីដែលគួរឲ្យចម្លែកនោះស្នាមជើងមួយនេះមានតែមួយខ្សែទេនិងចន្លោះពីជើងមួយទៅជើងមួយមានប្រវែងស្មើគ្នាហើយមានប្រវែង100ម៉ែត្រដោយស្នាមជើងនេះបានដើរកាត់សួនច្បារផ្ទះនៅលើដំបូលផ្ទះក៏មានទៅយកទឹកនិងសំបីតែជញ្ជើងខ្ពស់ខ្ពស់ក៏វាអាចឡើងរួចដែរមានមនុស្សមួយចំនួនជឿថាស្នាមជើងបែបនេះគឺជាស្នាមជើងរបស់បិសាចទី6រឿងរ៉ាវរបស់ Felixia Felicmenter Felixia Felicmenter គឺជាស្ត្រីមកពីប្រទេសហៃទីដែលត្រូវបានមនុស្សមួយចំនួនជឿថានាងត្រូវបានគេយកទៅធ្វើជាខ្មោចស៊ំប៊ីនៅក្នុងអំឡុងដើមសតវត្សទី20មានសារព័ត៌មានមួយបានប្រកាសថានាងបានស្លាប់នៅក្នុងឆ្នាំ1907ដោយសារតែជំងឺធ្ងន់ធ្ងរក៏ប៉ុន្តែមានមនុស្សមួយចំនួនជឿថានាងស្លាប់ដោយសារតែគេយកទៅធ្វើការពិសោធន៍ឲ្យคล้ายទៅជាខ្មោចស៊ំប៊ីនៅក្នុងឆ្នាំ1946មានពាក្យចចាមរាមមួយបាននិយាយថាធ្លាប់មានមនុស្សបានឃើញស្ត្រីម្នាក់នេះនៅតាមដងផ្លូវដែលនាងកំពុងតែធ្វើដំណើរទៅកាន់ចំការរបស់ពុកនាងម្យ៉ាងមួយទៀតនាងត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យហើយគេក៏បានរកឃើញថានាងមានអត្តចរិតចម្លែកដោយនាងគ្មានអារម្មណ៍មនោសញ្ចេតនាអ្វីទាំងអស់បន្ថែមលើនេះទៀតនៅពេលដែលនាងនិយាយជាមួយនឹងអ្នកដទៃមើលទៅនាងទំនងជាមានអារម្មណ៍ច្របូកច្របល់មិនដឹងអ្វីសោះទី7រឿងរ៉ាវរបស់ថាហោះ Chappas Chappas គឺជាវត្ថុដ៏អាថ៌កំបាំងមួយដែលត្រូវបានគេជឿថាវាជា UFO ហើយមនុស្សមួយចំនួនបានឃើញវានៅពេលយប់នៅក្នុងព្រៃភេកខាងលិចរបស់ប្រទេសប្រេស៊ីលមនុស្សដែលបានឃើញរបស់ទាំងអស់នោះបានប្រាប់ថាវាមានរាងដូចជាបន្ទះដែកតូចមួយដែលហោះនៅលើអាកាសមនុស្សភាគច្រើននៅក្នុងតំបន់នោះបានគិតថាពន្លឺរបស់វត្ថុនោះអាចធ្វើឲ្យពួកគេឈឺឬក៏ស្លាប់បានចំណែកឯអ្នកដែលបានទៅបោះបាញ់សត្វនៅពេលយប់ក៏បានព្យាយាមបាញ់ពន្លឺនោះដែរក៏ប៉ុន្តែពួកគេបានប្រាប់ថាគ្មានរឿងអ្វីកើតឡើងនោះទេទី8រឿងរ៉ាវរបស់កប៉ាល់ SS Orange Maiden នៅក្នុងខែកុម្ភៈឆ្នាំ1948មានកប៉ាល់របស់ហូឡង់មួយដែលមានឈ្មោះថា Orange Maiden ដែលបានអណ្តែតនៅលើផ្ទៃសមុទ្រប្រទេសឥណ្ឌូនេស៊ីស្ថានភាពរបស់កប៉ាល់នោះគឺបែកបាក់និងសូម្បីតែកាពីតែននិងនាវិកទាំងអស់បានដេកស្លាប់នៅក្នុងបន្ទប់ទទួលភ្ញៀវនៅលើកប៉ាល់នោះទាំងអស់នៅពេលដែលឃើញស្ថានភាពបែបនេះពួកអ្នកជួយសង្គ្រោះមានការភ័យផ្អើលនិងរន្ធត់គ្រប់គ្នាអ្វីដែលគួរឲ្យខ្លាចនោះគឺសាកសពទាំងអស់សុទ្ធតែចង្អុលដៃឡើងទៅលើអាកាសបើកភ្នែកនិងចង្ហោមមាត់ធំៗដែលមើលទៅហាក់ដូចជាពួកគេបានឃើញអ្វីមួយដ៏ចម្លែកខ្លាំងណាស់កម្មអ្នកជួយសង្គ្រោះក៏បានឃើញដែរថាកប៉ាល់នេះមានផ្សែងហុយចេញមកហើយមានការសន្និដ្ឋានមួយចំនួនថាកប៉ាល់នេះត្រូវកំទេចដោយក្រុម UFO ក៏ប៉ុន្តែក្រុមមួយចំនួនទៀតមិនជឿរឿងនេះទេពួកគេជឿថាសាសពដែលស្លាប់នោះអាចកើតឡើងដោយសារតែសារធាតុពុលម៉ូណូស៊ីតពីព្រោះកប៉ាល់នេះដឹកនៅសារធាតុគីមីហើយអាចសារធាតុគីមីទាំងអស់នោះឯងបានលេចធ្លាយនិងធ្វើឲ្យពួកគេស្លាប់បែបនេះក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយរឿងរ៉ាវកប៉ាល់មួយនេះនៅតែជាអាថ៌កំបាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទី9រឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងកំប្រុកខ្មោច GFF កាសែតមួយបានចុះផ្សាយថាមានមនុស្សធ្លាប់និយាយនិងមានទំនាក់ទំនងជាមួយនឹងសត្វកំប្រុកខ្មោចដោយក្នុងនោះអ្នកកសែតបានធ្វើការសម្ភាសន៍ទៅកាន់គ្រួសារមួយដែលរស់នៅក្នុងភូមិមួយឈ្មោះថា Dolby នៅលើកោះ Isle of Man នៅក្នុងខែកញ្ញាក្រុមគ្រួសារមួយនេះមានលោក James Margaret និងកូនស្រីម្នាក់ដែលមានឈ្មោះថា Vori ដែលមានអាយុ13ឆ្នាំពួកគេបានប្រាប់ថាពួកគេបានឮសំឡេងចម្លែកកេះបំពង់បង្ហុយផ្សែងនៅលើដំបូលផ្ទះរបស់ពួកគេដំបូងឡើយពួកគេគិតថាវាគឺជាសត្វកណ្ដុរក៏ប៉ុន្តែក្រោយមកពួកគេក៏បានឃើញសត្វចម្លែកមួយដែលពួកគេមិនដែលឃើញពីមុនមកដោយសត្វនោះអាចស្រែកដូចជាសំឡេងឆ្កែនិងសំឡេងកូនង៉ែតអញ្ចឹងបន្ថែមលើនេះទៀតវាអាចនិយាយភាសាមនុស្សបានទៀតផងសត្វមួយនេះត្រូវបានគេគិតថាជាប្រភេទសត្វស្កាហើយមានឈ្មោះថា GFF ត្រូវបានគេហៅនៅក្នុងទីក្រុង New Delhi ប្រទេសឥណ្ឌានៅក្នុងឆ្នាំ1852 Vori គឺជាមនុស្សដំបូងដែលបានឃើញសត្វស្កានេះមុនគេនាងបាននិយាយថាសត្វស្កាចម្លែកនេះមានរូបរាងដូចជាកណ្ដុរមានរោមពណ៌លឿងមានកន្ទុយធំនិងមានក្រចកវែងៗម្យ៉ាងទៀតសត្វស្កានេះមិនដែលធ្វើអ្វីដល់គ្រួសារនេះទេប៉ុន្តែមានអ្នកចិត្តខាងមួយចំនួនបាននិយាយថាវាគ្រាន់តែជារឿងបោកប្រាស់របស់គ្រួសារនេះតែប៉ុណ្ណោះពីព្រោះពួកគេមិនដែលឮសំឡេងចម្លែកទាំងអស់នោះទេតែអ្នកចិត្តខាងខ្លះពួកគេធ្លាប់ឮនិងធ្លាប់ឃើញសត្វស្កានេះផង